បងមើលសែតមែនដាក់យូរណា យូរឯងបងខ្ញុំសេតមិនចង់ផឹកណាខ្ញុំនឹកបងទុំខ្លាំងណាស់នេះក៏គិតខ្ញុំបាត់ទៅ ខ្លួនឯងភ័យម៉េះគិតច្រើនម៉េះបងទុំមកគាត់មិនមនុស្សចឹងឯងបងដឹងថាគាត់ស្មោះណា ចិត្តមិនបានបងប្រឡូវបកែបងខំងាប់ទៅហ្នឹង អូយមិនម៉ែយកស្អាតស្អាតម្លងម្លងវ៉ោស្អាតមែនកូន អ្នកសុកគេថាមិនស្អាតឬហាជាងខ្ញុំនឹកឃើញម្ដងម្ដងតូចចិត្តចាំតែស្រែកយំគេស្នេហ៍ពេញភូមិម៉ែខ្ញុំទៅមុំមិនរ សំដីផ្អែមមកកូនចង់បានអីមែន អត់លាក់បាននឹងម៉ែទេកូនមួយរយៈហ្នឹងស្មុកស្មាញអត់តក់ stress ខ្លាំងណាស់កូនអាចសុំម៉ែដើរលេងពីខ្លួនបានទេម៉ែ មែនតាលោកអ៊ំមកមកអូនទាវអូយឡើងគេចាជាងអ៊ំទៀតហ៎ហើយបដាទៅណាមកណាគេថាអូនទាវហ្នឹងម៉ែបងអ៊ំហើយឲ្យគាត់ដើរលេងម្ដងឲ្យមកក្មេងបន្តិចទៅ ញ៉ណូសំដីផ្អែមណាមកឲ្យអេបអេមកស្កែនឲ្យបន្តិចចា អូយអ៊ំចេះល្អខ្ញុំដែរ តែញ៉ណូឯងត្រូវស្អីនឹងយើងអត់យើងត្រូវស្កែនឲ្យនាង ខ្ញុំត្រូវដើរលេងដែរសុំមក បានទេកុំនិយាយហូចយើងត្រូវប្រញាប់ទៅ shopping អីទៀតបាទ ទុំ ក៏មិនទៅហើយខ្ញុំអត់មានលេខគាត់ផងហ្នឹងខ្ញុំធ្វើមិនតាក់ទងគាត់បានលើ អូយអូនទាវសម័យហ្នឹងឯងតែមានលេងបងទុំតែ អូយសប្បាយចិត្តទៅភ្លេចលេខបងទុំហើយហ្នឹងយេ ថ្ងៃនេះដូចជាសប្បាយចិត្តដល់ហើយនេះបានដងទាវណាត់មកជួបខ្ញុំមិនដឹងថាមានរឿងអីទេនេះ បងគុំ អូនទាវថ្ងៃនេះអូនណាត់បងមកតើមានរឿងអីដែរ បងទុំថ្ងៃហ្នឹងខ្ញុំសុកម៉ែបានដើរលេងហើយក៏ដើរលេងដែរតាតាទៅជម្រាបតាទៅអី បងមានឡានទេអូន អូយបងទុំសម័យហ្នឹងឯងដែររឡានរអីទៀតខ្ញុំស្គាល់ក្រុមហ៊ុនជួលឡានណាក្រុមហ៊ុន Hot Cambodia នេះតាលីងណានេះតាលីងនៅនៅជាសភារាហ្នឹងណាមានគ្រប់ទាំងអស់ អូខេចឹងទៅហ្មងហើយចឹង តត let's go ជំរាបសួរបងអឺចេញដល់ក្រុមហ៊ុនខ្ញុំដែរអឺត្រូវការអីដែរបងជួលឡានហ្នឹងគឺទៅមិនដែរ ចាអឺបាទអូនបងត្រូវការជួលឡាន អឺទុំច្រឡំសើចាបងចង់ជួលឡានប្រភេទអីដែរក្រុមហ៊ុនខ្ញុំមានឡានច្រើនប្រភេទណាអឺបាយជុបជុបសង្ហាសង្ហាចឹងជួល Raptor ជាបន្តសម័យ អេតែពួកបងអត់ចេះបើកឡានផងអូន អូយសម័យនេះហើយបងអើយក្រុមហ៊ុនខ្ញុំមានគ្រប់សពតាំងពីអ្នកបើកឡានបើកអីបាយចង់ជូនមិនក៏បានដែរមានសតធំឡងធំមួយថ្ងៃពីរថ្ងៃមួយឆ្នាំពីរឆ្នាំបានគ្រប់យ៉ាង អូអញ្ចឹងហ៎អូនអូន ហ៎អើលេងអត់ទេអត់ទេខ្ញុំអត់ដឹងថាកុំឲ្យងំខ្ញុំមកជួបអាទុំចេះមិនដឹងនេះក្នុង អូយខ្ញុំសុំតាខ្ញុំមាន personal issue តែ អូហូយបាទហើយសូមហូឲ្យយាយផាន់មួយបាទបាទអូហូយអត់ហ៊ានទៅចិត្តទេចឹងតើឲ្យគណៈកម្មការធាម្ដងបាទអត់ហ៊ានទៅចិត្តទេកាចពេក មែនតាខ្ញុំថាបងបងលាក់ទឹកអត់នេះធំដុំ អូ ខ្លាចបែកមកស្ការ សុំ មក សុំសរសើរនៅកំណត់ creative របស់គាត់បាទអរគុណអើអូយមែនតែតែតោះតែមិញទីសូមិនអឺទូទៅទូវិញវិញ ទូទូទូ ទូវិញចូលមកវិញទូវិញ នឹងប្តី OK អរគុណច្រើនអញ្ចឹងចាំមើលនេះទាំងអស់គ្នាអរគុណច្រើន អរគុណ អរគុណបាទអរគុណអឺមែនលីសូបងទូលីសូស្លាយអាទូហ្នឹងស្លាយអាទូហ្នឹងយើងគេថាអរគុណច្រើនវាជាអ្វីដែលយើង representative ឲ្យ service របស់យើងវាជាជាការល្អអញ្ចឹងណាវាចឹងថាវា mix culture ហើយ mix ជាមួយនឹង service របស់ក្រុមហ៊ុនអញ្ចឹងណាវាជាអ្វីដែលជា creative ប៉ុន្តែគាត់ថាខ្ញុំចង់និយាយថាលីសូថាមិនក៏ស្រឡាញ់អាទូមហ្នឹងស្រឡាញ់អាទូមហ្នឹងមិនលីសូអាទុំហ្នឹង ចង់ហើយ ខ្ញុំថាអឺនៅម្ដាយរបស់ទាវហ្នឹងអឺរៀនម្ដាយរបស់ទាវហ្នឹងរឿងឆ្លាស់ឆ្លើមបន្តិចគាត់ថាបើសំលេងយើងលីសូថាស្រឡាញ់អាទូមហ្នឹងស្រឡាញ់អាទូមអរគុណអរគុណ បាទសូមអរគុណហត់ទេខាង team account ជាពិសេសមកនាងទាវហត់អត់ជីបានកំភ្លៀងមួយ OK អឺចង់និយាយថានេះគឺជាសមត្ថភាពដែលពួកខ្ញុំទាំង5នាក់ដើរដើររោយូរហើយដើរដើររោយូរហើយបាទ ដល់ពេលនេះថតយក officer sponsor អឺមិននឹកស្មានដល់ថានៅអង្គុយមកកន្លែងសោះអាច creative បានប៉ុណ្ណឹងពួកខ្ញុំដើរដើររោតាមផ្សារច្រើនហើយអត់ដឹងថាមកជួបមុខអាងទឹកតែចង់និយាយថាចូលចិត្តធ្វើឲ្យពួកខ្ញុំអឺមិនថាការពិតការសម្ដែងមិញនេះគឺជាលក្ខណៈកំ pl ែងឬក៏អីផងតែពួកខ្ញុំមិញហូរទឹកភ្នែកអាណិតអាណិតទុំពីរោមទុំទុំសកម្មភាពទុំមុននេះហាក់បីដូចជាអីទុំសាយយ៉ាងហ្នឹងទុំសាយគ្រាន់តែនេះមកភ្លាមទុំសាយប្រុចហើយអឺបុគ្គលិកហឺតហ្នឹងហើយក៏សរសើរដោយបុគ្គលិកហឺតគាត់អាចធ្វើ account ផងហើយគាត់អាចធ្វើ sale ទៀតយ៉ាអរគុណអញ្ចឹងឲ្យគណៈកម្មការបន្ត មានតែខ្លីខ្លីតែប៉ិតខ្ញុំតាំងចិត្តថាសោយឯងមិនមកឲ្យខ្ញុំទឹកភ្នែក Okay, good. ហ្នឹងមកខ្ញុំមកខ្ញុំមកខ្ញុំសើចផងខ្ញុំអស់ទុំចាំគាំងមកម៉ែថាបើរហឡានទៅទៅទៅជំនួយខ្ញុំវិញ OK អរគុណច្រើនតែចង់សួរមួយមើលអឺធៀបរយៈពេលមួយថ្ងៃដែរ អឺសមសាច់សមជាក់ស្ដែងប្រហែលជាកន្លះម៉ោងមុនមកញ៉ាំ dinner អត់ទេទេកុសលទេទេកុសល ថាកំតែសំសមកន្លះម៉ោងឬក៏គាត់ហាត់មកកន្លះម៉ោង សមជាក់ស្ដែងកន្លះម៉ោងតែ script ធីមគាត់ជួយសរសេរឲ្យអញ្ចឹងណាតែដល់ពេលជាក់ស្ដែងពេលយើងសម្ដែងអា conversation ដែលយើងបាន record ពីមុនហ្នឹងកែទាំងអស់ធ្វើមិនឲ្យតែយល់សាច់រឿងហើយយើងនិយាយតាមចាំអញ្ចឹងណា ដងដង ខ្ញុំសួរការសម្ដែងហ្នឹងគឺខ្ញុំចាំពីអត្តចរិតពិតមែនទេ តែមិញមុនហ្នឹងខ្ញុំសរសើរក្រុម after sale គេចេះរកគ្នាបានណាហើយឥឡូវសុំសរសើរ team finance វិញយកមកស្មើគ្នាល្អហ្មងគេទៅអត់លើគ្នាទេបើនេះសួរមួយមើលដែរមានបំណងចង់បដូរអាជីពទេ ខ្ញុំស្រឡាញ់សិល្បៈតែម៉ាក់បខំឲ្យធ្វើ account អញ្ចឹងណា អឺសុំសួរតិចមុននេះឃើញសម្ដែងមានតួបុគ្គលិកហឺតមានតួនាងទាវតួយាយផាន់ម្នាក់ទៀតតួទុំ ណូនាងណូហើយ នាងណូហើយទុំ ចា អញ្ចឹងអឺម្នាក់មួយចូលចិត្តយាយផាន់ហ្នឹងកូនកូនលួចលាក់មែន អឺគាត់ហ្នឹងឲ្យមើលងួនតែដល់មើលងួនខ្ញុំថាដូចវែងពេកទៅមិនបាច់ដាក់ទេឲ្យគាត់ទៅសេរី operator ហ្មងទៅ OK ហ្នឹងហើយ ចឹងថាទាវហើយនឹងជំនួយការរបស់ទាវគឺអត់អត់ស៊ីគ្នាសោះ មិនចឹងហ្មងមិនបើស៊ីគ្នាអញ្ចឹង អឺខ្ញុំមិនឃើញសកម្មភាពរបស់នាងនួនហើយជាមួយនាងទៀវមុននេះនាងណូ sorry នាងណូជាមួយនឹងនាងទៀវសកម្មភាពមិត្តភក្តិចិត្តស្និទ្ធនេះគឺមានសក់រួមទុកមានអីមានសក់រួមសក់មានទុកខ្ញុំរត់មុន បាទអរគុណច្រើនយើងអរគុណច្រើនជំគណៈកម្មការចូលរួមដល់ពេលបាទអរគុណ ចាអរគុណ បាទសូមអរគុណច្រើននៅមតិដល់បោះក្បាយបាទពីគណៈកម្មការរបស់យើងបាទអញ្ចឹងអឺសូមទួបន្តិចបាទនៅកញ្ចក់នេះកញ្ចក់របស់អ្នកណាកញ្ចក់របស់ទុំហ៎បាទចាក់បាយផានហ៎ឆ្លោះមើលបាទអូខេអរគុណច្រើនអញ្ចឹងអឺសូមគណៈកម្មការធ្វើការផ្ដល់បន្ទូបាទសូមគណៈកម្មការធ្វើការផ្ដល់បន្ទូបាទសូមអរគុណសូមជម្រាបអូហូយ ប្រហែលបាទឲ្យលើកកម្ពស់តិចបាទលើកកម្ពស់តិច5 5 5 5 5អូយបាទ5 5ដងបានបង25អូខេអញ្ចឹងក្រុម Finance ទទួលបាន25ពិន្ទុសូមអបអរសាទរ។